ពិតជាអស្ចារ្យអ្នកឆ្នាំទាំង 5នេះលួយចូលរាប់មិនអស់នោះឡើយនៅក្នុងថ្ងៃច័ន្ទទី 22ខែមិថុនាឆ្នាំ 2028នេះលៀបសំណាងធំណាស់នៅក្នុងថ្ងៃច័ន្ទនេះតាមកម្ពុជាគ្រូហោរាហុងស៊ុយចិនសែបានអះអាងថាលេខហុងស៊ុយនាំលៀបសំណាងគឺ 250 មានលុយហូរចូលចូលជុំទឹះនិងបានឡើងបនស័កឋានៈខ្ពង់ខ្ពស់រស់នៅដ៏មានសុភមង្គលដើម្បីឲ្យការទស្សន៍ទាយនេះកាន់តែឆុតបំផុតសូមលោកអ្នកបួងសួងឥឡូវនេះអ្វីៗនឹងសម្រេចដោយបំណងប្រាថ្នាឆ្នាំជូតកណ្ដុលមាសដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃច័ន្ទនេះផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបការងារឬចរចាអ្វីមួយព្រោះថា ផលល្អតែងឆ្លើយតបមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនថាទីជិតទីឆ្ងាយទេតែងហុចផលផ្លែផ្កានិងប្រមូលផលចំណេញវិលត្រឡប់មកវិញគួរជាទីកក់ក្តៅការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្តីសុខក្សេមក្សាន្តសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែការយល់ចិត្តគ្នាប្រពៃណាស់ឆ្នាំខាល ស្ដេចខ្លាពណ៌នោមលៀបសំណាងគឺពណ៌សនៅក្នុងថ្ងៃច័ន្ទនេះលោកអ្នកមានសំណាងធំសម្បូរលុយចាយមានងើហេងខ្លាំងនិងផុតអស់គ្រួសរផ្សេងៗការងារតាមស្ថាប័ននិងការរកស៊ីសពសារពើរីកចម្រើនទៅមុខក៏ប្រសើរខ្លាំងណាស់ឆ្នាំវោកស្ដេចពីណូនៅក្នុងថ្ងៃច័ន្ទនេះលោកអ្នកមានលៀបមានជ័យសម្បូរលុយចាយមានងើហេងខ្លាំង ផុតអស់គ្រួសរនិងមានតែលៀបសំណាងធំចូលមកជុំទឹះជើងលេខប្រាប់ថាដំណើរជីវិតរបស់លោកអ្នកជាអ្នកមានសម្បត្តិមហាសេដ្ឋីដួងរាសីឡើងខ្ពស់ត្រដែតពណ៌នាំលៀបសំណាងគឺពណ៌បៃតងការងារទាំងឡាយរីកចម្រើនទៅមុខដោយរលូនសំណាងក្នុងរឿងស្នេហាប្រុសស្រីមានតែភាពល្អល្អើនិងយល់ចិត្តគ្នាកាន់តែខ្លាំងឆ្នាំឆ្លូវព្រះគោមានរិទ្ធ เทวดาไทยเรศาปอนอมเรียบสำนางคือปอตะโกรยในขนมไงจันนี้โลกเนี่ยสมบูรณ์ลอยใจเมียนเงยเฮงคลังรุ่ยพอดครูซอยครูโจกครูจอมนังเมียนเรียบทมโฮโจมกเตียงประบุนตือจึงเล่ปรับแถเนี่ยกาชนำนี้เจียมนุอดดอมประไปนะเจียเนี่ยเมียนตรอบสมบัติจรานเรียไซลางปูตรอดแดดการเงียสอบแบบยางริจมรานเติมมกกันแต่คลังชนำรง ស្ដេចនេះនៅក្នុងថ្ងៃច័ន្ទនេះលោកអ្នកសម្បូរលុយចាយមានងើហេងខ្លាំងនិងជួបមហាសំណាងធំជាងលេខប្រាប់ថាអ្នកកើតឆ្នាំនេះជាអ្នកមានបុណ្យបារមីខ្ពស់ជាអ្នកមានបញ្ញាច្រើននិងជាអ្នកមានសំណាងក្នុងការងារនិងការរកស៊ីរីកចម្រើនទៅមុខដោយរលូនចំណែកសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពល្អល្អើនរកគ្នាប្រសើរណាស់